បាទជម្រាបសួរបងប្អូនទាំងអស់គ្នាហើយនៅក្នុងមេរៀននេះគឺយើងនឹងបន្តមេរៀន Part 3របស់យើងគឺយើងនឹងរៀននៅក្នុង Part 4ដែលយើងនឹងសិក្សាអំពីការបៀលនៅ Android App ដែលយើងនឹងរៀនរហូតដល់យើងនឹងធ្វើបច្ចេកជាក់ស្ដែងដើម្បី Upload ចូលទៅក្នុង Play Store ដើម្បីឲ្យមនុស្សជុំវិញពិភពលោកធ្វើការទាញយកបច្ចេករបស់យើងយកទៅប្រើអូខេអញ្ចឹងនៅក្នុងមេរៀន Android Studio នេះផងដែរគឺខ្ញុំបាទកំពុងតែរៀនដូចគ្នាដោយខ្ញុំមិនទាន់រៀនចប់នៅឡើយទេតកតងជាមួយនឹងមេរៀន Android Studio នេះអញ្ចឹងបើសិនជាមានកំហុសខុសឆ្គងនៅត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសអូខេអញ្ចឹងខ្ញុំនឹងលើកបង្ហាញអ្នកទាំងអស់គ្នាអំពីចំណុចដែលសំខាន់នៅក្នុងការបៀល Android នឹងតាមបទពិសោធន៍របស់ខ្ញុំហើយតាមអ្វីដែលខ្ញុំធ្លាប់រៀនអូខេអញ្ចឹងនៅក្នុងមេរៀនមុនគឺយើងបានសិក្សាអំពីការបង្កើតបច្ចេកទេសរួចហើយហើយក៏ដូចជាបានស្គាល់ folder មួយចំនួនដែលតកតងជាមួយនឹងការសរសេរ program នឹងសរសេរ Android នឹងការ design ជាដើមអូខេអញ្ចឹងពីវគ្គមុនខ្ញុំបាន design ខ្ញុំបានបង្កើតបច្ចេកទេសមួយដែលមានឈ្មោះថា lesson YouTube អញ្ចឹងឥឡូវខ្ញុំនឹងបង្កើតប្រចេក្តថ្មីតែម្ដងដើម្បីកុំឲ្យបងប្អូនមានចម្ងល់អញ្ចឹងខ្ញុំអាចចុចនៅលើ File ហើយយកពាក្យថា New ហើយយក New Project អញ្ចឹងវានឹងចេញទម្រង់បែបនេះយើងអាចយក MT ក៏បានយើងអាចយក Basic Activity ក៏បានអញ្ចឹងយើងអាចយក Basic Activity ទៅគឺស្រួលជាងអញ្ចឹងយើងយក Basic Activityបន្តមកទៀតយើងចុច next អញ្ចឹងកន្លែងនេះដូចខ្ញុំបញ្ជាក់អញ្ចឹងជាឈ្មោះរបស់ project ដាក់ឈ្មោះអីដាក់ទៅខ្ញុំដាក់ថា lesson testing អញ្ចឹងទៅ testing lesson អញ្ចឹងទៅ testing underscore lesson អូខេអញ្ចឹងកន្លែងនេះ package name គឺសម្រាប់អ្នកថ្មីដែលអត់ទាន់យល់អំពីចំណុចអស់ហ្នឹងទៅមើលមេរៀនមុនទៅនឹងយល់ហើយកន្លែង ID នេះគឺជា location ដែលយើង store ទិន្នន័យនៅកន្លែងហ្នឹងអូខេអញ្ចឹងខ្ញុំ store នៅក្នុង project Android ហើយ testing lesson ហើយកន្លែងហ្នឹងវិញគឺខ្ញុំបញ្ជាក់ឲ្យថាយើងអាចសរសេរ Android បានពីររបៀបគឺតាមរយៈ Java language និងតាមរយៈ Kotlin language តែ language ដែលខ្ញុំនឹងលើកយកមកសរសេរគឺ Java ណាអូខេចឹងអាឡៃនេះដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតមានថា minimum API level ហ្នឹងមានន័យថាតើអ្នកទាំងអស់គ្នាចង់ឲ្យ app របស់អ្នកទាំងអស់គ្នា support ជាមួយនឹងទូរស័ព្ទចាប់ពី version ប៉ុន្មានដែរយ៉ាងទូចបំផុតណាអូខេចឹងយ៉ាងទូចបំផុតអ្នកងារត្រូវយកវាប្រមាណត្រូវយកវា6ចុចឬក៏5ចុចអាហ្នឹងវាអាស្រ័យទៅលើ business របស់អ្នកទាំងអស់គ្នាពីព្រោះបើសិនជាអ្នកនរគ្នាចេញទៅធ្វើការពេល app របស់អ្នកនរគ្នាបៀលចេញមកមួយមួយអញ្ចឹងគេចង់ហើយថា app របស់យើងនេះវា process វាមានទំហំធំអីអញ្ចឹងទៅ diversion ប៉ុណ្ណេះឬក៏ទូរស័ព្ទដែលប្រភេទនេះมันអាចដំណើរការមកវាបានអញ្ចឹងយើងគួរដាក់ប្រមាណអាហ្នឹងស្អិតជា flow business របស់គេណាឬក៏អ្នកនរគ្នាចង់ធ្វើវាដោយខ្លួនឯងអានឹងវាជាការកំណត់របស់អ្នកទាំងអស់គ្នាត
តែជាទូទៅកុំឲ្យវា support ជាមួយ version ទីពេកណាអូខេអញ្ចឹងយើងអាចចុចនៅ finish អញ្ចឹងយើងអាចនឹងរងចាំវាបន្តិចពីព្រោះវាត្រូវការចំណាយពេលដើម្បីយើង create វាអញ្ចឹងនៅពេលដែលយើង create គឺយើងវានឹងជាប់វានឹងបើក window 2អញ្ចឹងយើងអាច close ឲ្យ window ចាស់ទៅអូខេចឹងឥឡូវវាកំពុងតែធ្វើការ create ឲ្យយើងវាកំពុងតែវិលជុំនៅឡើយវាអត់ទាន់ជោគជ័យវាកំពុងតែ indexing resource នេះអូខេចឹងវាចាប់ដើម load មកតែជាទូទៅចំពោះអ្នកនរអស់គ្នាដែលមាន computer ចាប់ពី version ចាប់ពី RAM 8GB ទៅគឺអ្នកនរអស់គ្នាអាចធ្វើការប្រើប្រាស់ជាមួយនឹង Android Studio នេះគឺមានភាពងាយស្រួលហើយតែចំណែកអ្នកទាំងអស់គ្នាដែលប្រើជាមួយនឹង RAM 4G គឺអត់ smooth ទេគឺមានបញ្ហាច្រើនអញ្ចឹងបើអ្នកទាំងអស់គ្នាចង់រៀនជាមួយនឹង Android នេះគួរតែដំឡើង RAM ទៅភាគច្រើន computer ឥឡូវគឺភាគច្រើនគឺ RAM 4G អញ្ចឹង RAM 4G នឹងវាអត់គ្រាន់ទេអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាដែលមាន RAM 8GB ស្រាច់ក៏វាស្រួលដែរណាអូខេអញ្ចឹងយើងបើកមកដំបូងយើងបើកមកដំបូងវានឹង cursor ឲ្យយើងឈរនៅលើ content មុនគេណាឬក៏យើងអាចបិទវាហើយយើងចុចនៅលើ ref ហើយយកពាក្យថា layout ហើយចុចនៅលើ containment ហើយ folder layout នឹងដូចខ្ញុំបាន5អញ្ចឹងគឺវាຕົកនៅ layout ហើយអាណាជា layout នេះអានេះជា layout ឃើញទេអានឹងហើយគឺជា layout ហើយនៅពេលដែលយើងឃើញមួយផ្ទាំងអញ្ចឹងមានតែថាមួយ layout នៅពេលដែលយើងទៅសេ website ណាយើងទៅសេជាកម្មវិធីមួយជា app មួយអញ្ចឹងវាត្រូវការចូលពី layout មួយទៅ layout មួយឧទាហរណ៍ថាដូចជាមេរៀនទី3ដែលខ្ញុំបង្ហាញអញ្ចឹងគឺខ្ញុំបានបញ្ជាក់ហើយថា layout ជាស្អីជាស្អីអញ្ចឹងណាអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំអត់អាចនិយាយតាក់ទងជាមួយ layout បានច្រើនទៀតទេព្រោះវាខាត់ពេលអញ្ចឹងគឺយើងនឹងសិក្សាអំពីអ្វីទៅជា controller ហើយគេអាចហៅម្យ៉ាងទៀតគឺ component អញ្ចឹងយើងនឹងសិក្សាយើងនឹងក្រឡេកមើលទៅកាន់ Hello World នេះHello World នេះហេតុអ្វីពោ Hello World នេះអាចទៅសេបាននៅលើ layout ពណ៌សហ្នឹងអូខេហេតុអីក៏ខ្ញុំមិនអាចទៅសេបានហេតុអីក៏ខ្ញុំបើកមកវាចេញ Hello World អញ្ចឹងហេតុអីព្រោះ default របស់គេគឺនៅពេលដែលគេធ្វើការបង្កើតនៅប្រចេកមួយគឺវាមាន template ជាស្រេចដែលខាងក្រុមហ៊ុនរបស់ Android Studio ហ្នឹងគេអ្នកធ្វើឲ្យយើងចេញមកអញ្ចឹងនៅពេលដែលយើងបើកមកវាចេញឲ្យយើងអញ្ចឹងណាអាហ្នឹងកុំឆ្ងល់កុំសួរញុំអាហ្នឹងតើទៅសួរក្រុមហ៊ុនរបស់ Android ហើយមួយទៀតបានជាវាសេះ Hello World ដាក់លើ layout បែបនេះបានគឺដោយសារអីគឺដោយសារវាប្រើ controller ហើយអាណាជា controller គឺជាពួកអស់នេះឃើញទេវាជា controller ទាំងអស់ហ្នឹងមាន command មាន touch មាន button មានមាន width មាន layout មាន constraint មាន google មាន legacy
ចឹងនៅក្នុង legacy មួយមួយនោះវាមាន grid view វាមាន google វាមាន spinner ណាវាមានស្អីជាច្រើនទៀតណាវាមាន table layout វាមាន video view អីនៅក្នុងហ្នឹង image view អីនៅក្នុងហ្នឹងដែលយើងអាចទាញដាក់ទៅក៏បានដែរណាដែលយើងអាចទាញវាដាក់ទៅក៏បានដែរនៅក្នុងហ្នឹងមាន button អីណាយើងអាចទាញវាដាក់ចូលទៅក្នុងហ្នឹងបានអូខេប៉ុន្តែជីទូទៅគឺគេមិនសើជីប្រើលក្ខណៈបែបហ្នឹងទេនៅក្នុង Android នេះគឺភាគច្រើនគឺគេសរសេរកូដហើយនៅក្នុងមេរៀននេះយើងប្រហែលជាអាចចំណាយពេលយូរបន្តិចដែលយើងនឹងសិក្សាអំពីការសរសេរកូដផងអញ្ចឹង Hello World នេះវាអាចសរសេរបានដោយសារអីដោយសារវាមាន control មួយដែលមានឈ្មោះថា text view យើងដាក់ mouse ពីលើចុចទៅក៏និយាយថា text view ដែរនេះយើងមើលនៅកន្លែងនេះនេះកន្លែងនេះណាកន្លែង component 3នេះក៏មានថា text view ដែរមានន័យថាជាឈ្មោះរបស់ controller អញ្ចឹងឥឡូវខ្ញុំចង់ change អា hello world ហ្នឹងខ្ញុំអាច change តាមពីររបៀបខ្ញុំអាច change តាមរយៈ property របស់វាហើយខ្ញុំអាច change តាមអីណាខ្ញុំអាច change តាមរយៈ codeឧទាហរណ៍ថានៅកន្លែង property នេះអ្នកខ្លះគាត់ណាគាត់បើកមកដំបូងអញ្ចឹងគាត់អត់តន់យល់ណាគាត់បើកមកវាអត់តន់មាន property ដូចខ្ញុំបើវាប្រកាសជាចេញបែបនេះហើយទោះជាចេញបែបនេះក៏យើងអាចទៅសេក៏យើងអាចឆេញ property វាបានដែរប៉ុន្តែបើសិនជាអ្នកទាំងនេះឲ្យវាកាន់តែ detail ឲ្យកាន់តែច្រើនមែនទេអ្នកនេះអាចចុច view all attribute ចុចទៅអញ្ចឹងវានឹងចេញទម្រង់បែបនេះដែលយើងអាចឆេញ color វាបានយើងអាចឆេញតាមរយៈខ្លိုင်းនេះមានដូចជា text color អីណាអញ្ចឹង text color គេប្រើជាលក្ខណៈ hex គឺ color ជាលក្ខណៈ hex ឥឡូវខ្ញុំនឹងឧទាហរណ៍ខ្លိုင်း hello world នេះវាពណ៌ default របស់វារៀងប្រផេះនេះអញ្ចឹងឥឡូវបើសិនយើងចង់ change color អាខ្លိုင်း hello world ហ្នឹងយើងអាច change បានអូខេយើងនឹងចូលទៅកាន់ Google យើងវាយពាក្យថា google.comហើយយើង y hex color picker យើង y ប៉ុណ្ណឹងទៅអញ្ចឹងយើងនឹងជ្រើសពណ៌ឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំឆ្លាញ់ពណ៌នេះអញ្ចឹងពណ៌នេះវាមានលេខ hex ប៉ុណ្ណេះណាមាននេះលេខ hex នេះដែលមានធងជោគនៅពីមុខហ្នឹងគេហៅលេខ hex ហើយអញ្ចឹង hex ហ្នឹងយើងអាចright click នៅលើហ្នឹងទៅហើយយើងនឹងអាចទៅ change color តាមរយៈ property របស់វាបានដោយ property វាមានឈ្មោះថា text color អញ្ចឹងយើងផេះហ្នឹងចូលទៅឃើញទេអញ្ចឹងយើងនឹងទទួលបានពណ៌ text មួយតាមដែលអ្វីដែលយើងចង់បានអញ្ចឹងលេខ hex ហ្នឹងគឺយើងនឹងសិក្សាបន្តទៀតគឺវាមានដូចជា binary ណាដែលយើងនឹងដូចជាប្រព័ន្ធ code 10 code 2អីហ្នឹងយើងនឹងរៀនវាទៀតប៉ុន្តែដោយសារឥឡូវហ្នឹងគឺយើងអត់ទៅ focus លើអស់ហ្នឹងទេអ្វីដែលសំខាន់យើងត្រូវ design layout របស់យើងឲ្យចេញជាទម្រង់អ្វីមួយសិនអូខេចឹងយើងមើល hello world នេះ hello world នេះគឺយើងឃើញថាវាទូចមែនតើហើយឥឡូវបើយើងចង់ឲ្យវាធំជាងហ្នឹងតើយើងធ្វើម៉េចយើងអាចទៅសេកូដក៏បានយើងអាចប្រើតាមរយៈ property ក៏បានតែឥឡូវខ្ញុំចង់ឲ្យអ្នកនេះចេះ property សិនហើយបន្តមកខ្ញុំនឹងប្រាប់អំពីការទៅសេកូដកន្លែង hello world នេះអ្នកនេះចុចលើវាមួយមកហើយអ្នកនរអស់គ្នានឹងស្វែងរកពាក្យថា font size កន្លែងនេះF
ហ្វុនហ្វាមលីហ្វុនសាយអីអស់ហ្នឹងហ្វុនហ្វាមលីកន្លែងនេះអត់មានហ្វុនសាយបើវាមានហ្វុនសាយអញ្ចឹងខ្ញុំអាចចូលទៅថិចក៏បានណាខ្ញុំយើងឃើញមាន design មានថិចអញ្ចឹងយើងអាចចូលទៅទៅសេនៅក្នុងនេះដែលយើងវាយថា Android ហើយវាយថាហ្វុនអូនៅក្នុងនេះក៏អត់មានហ្វុនសាយដែរអឺមានតែហ្វុន family ហេតុអីអត់មានហ្វុនសាយហេតុអីបានទៅយើងចឹងវាត្រូវតែមាន font size នៅកន្លែងហ្នឹងចាំតិចខ្ញុំនឹងឆែកមើល font អតិច size យ៉ាតិច size sorry ខ្ញុំសូមទោសអ្នកនរគ្នាគឺតិច size មិនមែន font size ទេតិច size អញ្ចឹងខ្ញុំអាចយកវា 30dp អញ្ចឹង 30dp មើលទៅវាធំដែរចាំឥឡូវបើខ្ញុំចង់ឲ្យវាធំជាងនឹងទៀតខ្ញុំអាចយកវាត្រឹម 50dp ចាំឥឡូវយើងឃើញថាវាធំហើយតែឥឡូវវាមើលទៅវាអត់ដូចអត់សូវច្បាស់អញ្ចឹងខ្ញុំអាចចូលទៅឲ្យវាបូលជាងនឹងតិចទៀតដែលខ្ញុំចូលទៅកាន់ text ហើយខ្ញុំទៅសេកូដនៅកន្លែងហ្នឹងដែលខ្ញុំយកពាក្យថា Android text style ណា text style ហើយខ្ញុំយកវាបូលឬក៏យក normal italic អីក៏បានដែរអូខេអញ្ចឹងឥឡូវវាបូលជាងមុនណាអូខេវាច្បាស់ជាងមុនចុះឥឡូវបើសិនជាខ្ញុំចង់ឲ្យ hello world នឹងវាទៅខាងលើបន្តិចយើងអាចទាញបានដោយសារយើង add constraint វារួចហើយណាយើងអាចទាញវាទៅលើអញ្ចឹងទៅអូខេវាអត់បញ្ហាអញ្ចឹងយើងអាចទាញវាបានតែឥឡូវបើសិនជាយើងចង់យើងចង់ change ណាវាយើងអត់ពេញចិត្តនឹង hello world នឹងទេយើងចង់ឲ្យវាទៅជា login system អីទៅអញ្ចឹងយើងអាចយកវាបាន login system តែវាធំពេកខ្ញុំអាចបន្ថយតិចសាយឲ្យវាត្រឹម30អីទៅបានហើយអូខេអញ្ចឹងវាមើលទៅវាសមល្មមហើយឥឡូវខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីមួយ control មួយទៀតគឺ edit text edit textអញ្ចឹង edit text ហ្នឹងគឺជា control មួយដែលសម្រាប់ឲ្យ user ធ្វើការបញ្ចូលទិន្នន័យចូលទៅក្នុងហ្នឹងដើម្បីយើងទាញទិន្នន័យចេញពីហ្នឹងអីបានដើម្បី log in ដើម្បីអីវាត្រូវតែមានការបញ្ចូលតម្លៃឧទាហរណ៍ថាអ្នកនរគ្នាបើក Facebook ដំបូងអ្នកនរគ្នាអត់មាន account ក៏អ្នកនរគ្នាត្រូវមានត្រូវការ create នេះដែរក៏ត្រូវការបញ្ចូលឈ្មោះបញ្ចូល password អីដែរអញ្ចឹងតើអ្នកនរគ្នាបញ្ចូលឈ្មោះ password ត្រូវទៅបានគេចាប់តម្លៃពី control ហ្នឹងទៅទៀងទាត់ជាមួយនឹង storage របស់គេហើយបាន check ទៅឃើញថាយើងពិតជាម្ចាស់អាហ្នឹងទៅបានគេបោះទិន្នន័យមកឲ្យយើងវិញអាច log ចូលទៅកាន់អីមួយ form អីមួយផ្សេងទៀតហ្នឹងទៅអញ្ចឹងឥឡូវយើងអាចប្រើ code ដើម្បី design វាបានយើងអាចបើកវងចកបែបនេះបើកសញ្ញាភួយបែបនេះហើយវាពាក្យថា edit text អញ្ចឹងវាមាន swipe content អញ្ចឹងយើងអាចជិះ swipe content ទៀតទៅណាអញ្ចឹងនៅកន្លែងនេះ
យើងបានបង្កើត control មួយទៀតគឺឈ្មោះថា edit text អញ្ចឹងនៅពេលដែលយើងបង្កើតអញ្ចឹងគឺវា load វាប្រកាសជា load នៅកន្លែងណាមួយនេះវា load ប៉ុន្តែវាមើលឃើញហេតុអីបានជាវាមើលឃើញដោយសារយើងអត់បញ្ចូល text ឲ្យវាណាយើងអត់បញ្ចូល text ឲ្យវាអញ្ចឹងយើងអាចដាក់ Android អញ្ចឹងនៅក្នុង value នៅក្នុងប្រអប់នៃ text box ហ្នឹងគឺយើងអត់អាចបញ្ចូលជា text បានទេព្រោះនៅពេលដែលយើងបញ្ចូលជា text ពេលដែលយើង log ចូលពេលដែល user log ចូល user ត្រូវការលុប text ហ្នឹងចេញព្រោះ text ហ្នឹងមិនមែនជាអ្វីដែល user ចង់បញ្ចូលទេអញ្ចឹងយើងអត់ប្រើ text ទេយើងប្រើ hint hint ហើយយើងដាក់ទៅថាវាជា user name អញ្ចឹងទៅអូខេអញ្ចឹងយើងនឹងទទួលបាន user name ប៉ុន្តែ control របស់យើងគឺតែប៉ុណ្្នឹងឯងយើងឃើញទេ control របស់យើងតែប្រវែងហ្នឹងឯងអញ្ចឹងមើលទៅអត់ស្អាតអញ្ចឹងខ្ញុំអត់ចង់បានអញ្ចឹងខ្ញុំអាចដូរពីកន្លែង width នេះខ្ញុំអត់ចង់ឲ្យវារីករួមទៅតាមអក្សរទេខ្ញុំចង់ឲ្យយកវាទៅជា fill parent អញ្ចឹងវានឹងពេញ screen វានឹងពេញ screen អូខេអញ្ចឹងឥឡូវបើសិនជាខ្ញុំឃើញទេអញ្ចឹង username នេះខ្ញុំអត់ចង់ឲ្យវានៅលើ login system ទេខ្ញុំចង់ឲ្យវានៅក្រោមអញ្ចឹងខ្ញុំត្រូវកាក់ត្រូវ add constraint ឲ្យវាហើយមួយណាជា constraint មាន4នេះណាអញ្ចឹងយើង copy អាខាងលើមកយើងអាច copy បានយើង copy មកបន្តមកទៀតយើងអាច paste ចូលទៅក្នុងអា edit text ហ្នឹងអញ្ចឹង copy ចូលទៅវាលែងឲ្យរឿងហើយបន្តមកទៀតអឺវានឹងធ្លាក់ចូលទៅដល់ក្រុមនេះអញ្ចឹងយើងអាចទាញវាបានអត់អីអូខេដោយសារយើង add constraint ឲ្យវាហើយអញ្ចឹងយើងអាចទាញវាបានអូខេបន្តមកទៀតមិនបន្តមកទៀតយើងអាច copy វាយើងអាច copy វាយើងអាច copy វាបាន2ទៅអូខេឥឡូវយើងបាន2ណាយើងបាន2អញ្ចឹងកន្លែងនេះវាមានមាននឹងជាន់គ្នាហេតុអីបានវាជាន់គ្នាតោះតែយើងទាញចេះបានយើងឃើញ2ឃើញទេអញ្ចឹងយើងអាចបង្កើតនៅយើងអាចបង្កើតនៅគេហៅថា layout មួយទៀតក៏បានឬយើងអាចទាញចេញអញ្ចឹងសិនក៏បានព្រោះយើងទើបរៀនដំបូងវាមិនជាបញ្ហាទេសំខាន់យើងធ្វើឲ្យតែចេញសិនណាហើយនៅមេរៀនទៅមុខយើងនឹងផ្ដោតសំខាន់នៅកន្លែងហ្នឹងអញ្ចឹងយើងអាច change កន្លែងនេះទៅជា password អញ្ចឹងវានឹងចេញជា password អញ្ចឹងយើងនឹងទៅ test យើងនឹងទៅ test មើលប៉ុន្តែឥឡូវយើងនឹង add button ចូលមួយទៀតគឺយើងនឹង add button ដែលយើងបើកបែបនេះគឺ button ដែលខ្ញុំយក swipe content អូខេអញ្ចឹង button នេះខ្ញុំក៏ត្រូវការ add constraint ឲ្យវាដែរដាក់ទៅវាលែងរើអញ្ចឹង button នេះខ្ញុំត្រូវសរសេរដល់ពាក្យថា Android text មិនមែន text style ទេគឺ text ធម្មតាស្មើជាមួយនឹង login អញ្ចឹង button ហ្នឹងខ្ញុំនឹងអាចឲ្យវាទៅជាអីទៅជាមួយសិនចាំមើលសិនប៊ូតុងនេះវាអាចនឹងនៅក្រោមបែបនេះអញ្ចឹងយើងអាចទាញវាក៏បានដែរតែឥឡូវបើយើងគិតថាអីប៊ូតុងហ្នឹងវាខុសក្បួនយើង
យើងអាចឆេញវានៅកន្លែងនេះយើងអាចយក fill parent ទៅអញ្ចឹងវានឹងពេញ screen អូខេណាឥឡូវបើអ្នកទាំងនេះគិតថាហោអឺអា login ហ្នឹងវាអត់ឆ្លាញ់ពណ៌ហ្នឹងអ្នកគេអាចសរសេរវាទៀតទៅ Android background color background color អាចយកពណ៌នេះអញ្ចឹងវានឹងចេញពណ៌នេះហើយកន្លែងនេះ login នេះពណ៌ខ្មៅអត់ស៊ីអ្នកនេះអាចវៃថា Android text color អាចយកវាជាពណ៌នេះទៀតទៅអរិយច្រឡំគ្នាអឺជប់គឺពណ៌សគឺ F អញ្ចឹងណាដូចជាខ្ញុំចាំបានមិនមែនទេខហើយមើលទៅផាយនិយាយថាការ add color នេះមួយទៀតគឺធំជូកមើលទៅធំជូកមិនមែន add ទេអូធំជូកណាអូខេធំជូកមិនត្រូវនេះអូខេអញ្ចឹងឥឡូវយើងនឹងតេស្តវាសាកមើលយើងនឹង run អូខេចឹងតាកតងជាមួយណារ៉ាន់ហ្នឹងវាយូរបន្តិចព្រោះយើងអត់ធ្លាប់រ៉ាន់តែកាលណាយើងរ៉ាន់ម្ដងទៅចឹងរ៉ាន់លើកទី2គឺងាយស្រួលវិញចឹងដោយសារមេរៀនយើងថ្ងៃនេះគឺវាវែងបន្តិចដោយសារបើខ្ញុំមិនបរៀនវែងអញ្ចឹងទេវាអត់ដឹងកាលណាចប់យើងម្ល៉េះតែ10នាទីហ្នឹងដឹងបកកើតប្រមាណមេរៀននេះចឹងក៏ខ្ញុំសម្រាប់ចិត្តថាធ្វើវីដេអូមួយប្រហែលជាកន្លះម៉ោងចុះដែលខ្ញុំនឹងវាឲ្យបានច្រើនតិចដែរនៅមេរៀនក្រោយៗហ្នឹងខ្ញុំនឹងធ្វើឲ្យវាកន្លះម៉ោងអញ្ចឹងទៅដើម្បីឲ្យយើងរៀនត្រឹម30 40មេរៀនអីទៅឲ្យវាចប់ត្រឹម level basic អីទៅដែលទៅមុខទៅមុខទៀតខ្ញុំនឹងបង្ហាញរបៀប connect ទៅកាន់ database និងធ្វើការបង្កើតនៅប្រជិកអ្វីមួយដែលខ្ញុំនឹងមានកម្រងតែខ្ញុំអត់ទាន់បានធ្វើទេដោយសារតែមួយរយៈហ្នឹងគឺខ្ញុំ level ការងារខ្ញុំដែរអូខេអូខេឥឡូវវាយូរបន្តិចចឹងយើងចាំវាបន្តិចយើងតេស្តមើលជាក់ស្ដែងអូខេអ្នកនរគ្នាអញ្ចឹងយើងអាចមើលកន្លែងនេះវាកំពុងតែ process running អញ្ចឹងឥឡូវហ្នឹងវាកំពុងដើរវាអត់ទាន់បើកឲ្យយើងឃើញប៉ុន្តែនៅពេលដែលកន្លែងនេះវាចប់ process វានឹងបើកឲ្យយើងឃើញនៅ result ដែលយើងបាន design មិញអញ